ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺសូមនាំអារម្មណ៍បងប្អូនមកទស្សនាពីរបៀបធ្វើផ្អកត្រីប្រារបស់ម្ដាយនាងខ្ញុំប្រហែលថ្ងៃមុននាងខ្ញុំឃើញមានបងប្អូនយើងជាច្រើនគាត់បាន comment សួរចង់ដឹងពីរបៀបធ្វើផ្អករបស់អ្នកតលេថាតើគេធ្វើបែបណាអញ្ចឹងបើសិនជាចង់ចេះកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាណាជាដំបូងអ្វីដែលយើងត្រូវការជាចាំបាច់ហ្នឹងគឺត្រីអញ្ចឹងម៉ាក់នាងខ្ញុំគាត់ប្រើត្រីប្រានិងត្រីពោហើយគាត់ធ្វើហ្នឹងគឺមានពីរធឺគឺយើងពុះផាងផងនិងកាត់ជាកង់ផងនៅពេលដែលយើងធ្វើហើយគឺយើងត្រូវយកទៅលាងទឹកឲ្យស្អាតបន្ទាប់មកដាក់សម្រស់ឲ្យអស់ជាតិទឹកបន្ទាប់ពីត្រីរបស់យើងស្រស់ជាតិទឹកអស់ហើយយើងចាប់ផ្ដើមយកវាមកប្រឡាក់អំបិលអញ្ចឹងការធ្វើផ្អកនេះបងប្អូនចង់ប្រើត្រីប្រភេទអីក៏បានដែរឲ្យតែយើងគិតថាធ្វើផ្អកបានចង់ធ្វើម៉ូតម៉ាក់មិនក៏បានប៉ុន្តែសម្រាប់អ្នកផ្ទះនាងខ្ញុំផ្អកត្រីប្រាត្រីពោនេះគឺឆ្ងាញ់លេខ1ហើយអញ្ចឹងការប្រឡាក់អំបិលហ្នឹងគឺយើងមិនអាចប្រឡាក់លុំបានទេគឺយើងត្រូវតែប្រឡាក់វាឲ្យជោកសាច់ផ្អករបស់យើងបើមិនអញ្ចឹងទេវាធ្វើឲ្យសាច់ត្រីរបស់យើងហើមហើយផ្អកប្រទេសម៉ាក់នាងខ្ញុំគាត់ប្រឡាក់ម្ដងមួយព្រោះបើសិនជាយើងមិនធ្វើអញ្ចឹងទេវាអត់ជ្រាបអំបិលល្អទេក៏ប៉ុន្តែដល់ពេលសាច់យើងកាត់កង់នេះគឺយើងអាចដាក់អំបិលឲ្យជ្រោយច្បល់បែបហ្នឹងបានបន្ទាប់ពីយើងប្រឡាក់អំបិលហើយគឺយើងដាក់ផ្អាប់វានៅក្នុងចានដែកបែបហ្នឹងហើយសកត់វាឲ្យណែនហើយបានម៉ាក់នាងខ្ញុំគាត់យកអំបិលរោយថែមទៅលើទៀតដើម្បីការពារកុំឲ្យអាសាច់លើហ្នឹងវាហើមហើយបន្ទាប់មកគឺយើងគ្របទុកវារយៈពេល3ថ្ងៃបានយើងចាត់ការធ្វើវាបន្តទៀត3ថ្ងៃក្រោយមកយើងចាប់ផ្ដើមសម្រស់ផ្អករបស់យើងឲ្យស្រស់អាទឹកអំបិលហ្នឹងឲ្យអស់ហើយផ្អកហ្នឹងម៉ាក់នាងខ្ញុំគាត់ថារៀងស្ទើអំបិលបន្តិចដោយសារតែពេលដែលគាត់ប្រឡាក់ហ្នឹងគឺនាងខ្ញុំប្រាប់គាត់ថាម៉ាក់កុំដាក់អំបិលច្រើនពេកឃើញលោថាវាប្រៃអីចឹងណាតែជាទូទៅប្រហុកម៉ាំផ្អកបើសិនជាយើងធ្វើទុកញ៉ាំគឺយើងត្រូវតែប្រឡាក់អំបិលឲ្យក្រាស់បើមិនអញ្ចឹងទេសាច់ផ្អកម៉ាំរបស់យើងហ្នឹងគឺវាឆាប់ជូរហើយឆាប់ខូចបើយើងប្រឡាក់អំបិលដល់សាច់ផ្អកម៉ាំរបស់យើងរឹងល្អគឺយើងទុកបានយូរណាស់តែនេះមិនអីទេម៉ាក់គាត់ថារៀងស្ទើអំបិលតែបន្តិចអញ្ចឹងគឺយើងសម្រស់វាដាក់នឹងកញ្ច្រាញ់បែបនេះរយៈពេល3ថ្ងៃទៀតហើយយើងគ្របទុកវាឲ្យល្អកុំឲ្យមានទឹកចូលឬក៏មានរុយពងដាក់អីចឹងណាហើយបន្ទាប់មកបានម៉ាក់នាងខ្ញុំគាត់ចាប់ផ្ដើមលីងអង្ករលីងនិយាយពីថាអង្ករលីងរបស់យើងលីងខ្លួនឯងគឺឈ្ងុយល្អណាស់អញ្ចឹងអង្ករលីងហ្នឹងមុននឹងលីងគឺម៉ាក់នាងខ្ញុំបានយកវាទៅត្រាំទឹកសិនហើយយើងលីងដាក់ដេងដាក់អីណាហើយគាត់ព្យាយាមលីងឡើងយូរដើម្បីបានអង្ករលីងល្អប៉ុណ្ណឹងហើយអង្ករលីងហ្នឹងគឺយើងលីងដើម្បីយកមកធ្វើបបរអង្ករលីងយកទៅប្រឡាក់ផ្អករបស់យើងអញ្ចឹងរបៀបធ្វើបបរអង្ករលីងជាដំបូងគឺយើងដាំទឹកស្អាតមួយឆ្នាំងហើយនេះអង្ករលីងដែលយើងត្រូវប្រើនិយាយទៅគឺយើងលៃលុកប៉ាន់ប្រមាណមើលប៉ុណ្ណាល្មមណាហើយអង្ករលីងយើងលីងប្រឡាក់ម៉ាំផ្អកអញ្ចឹងគឺពេលដែលយើងលីងយើងដាក់ដេងដើម្បីឲ្យឈ្ងុយបន្ទាប់ពីទឹករបស់យើងពុះហើយយើងចាប់ផ្ដើមចាក់អង្ករលីងចូលទៅហើយយើងរំងាស់វាទាល់តែឡើងរលួយនៅពេលដែលយើងដល់ថ្ងៃត្រូវប្រឡាក់ផ្អកឧទាហរណ៍ថាព្រឹកឡើងយើងមិនត្រូវប្រឡាក់ផ្អកអញ្ចឹងបងប្អូនបបងអង្ករលីងហ្នឹងពីល្ងាចឲ្យហើយទៅព្រោះយើងមិនអាចយកវាទៅប្រឡាក់ទាំងក្តៅបានទេតោះតែយើងទុកវាឲ្យត្រជាក់ល្អសិនបានយើងយកទៅប្រឡាក់បានបបររបស់យើងឡើងរលួយហើយយើងចាប់ផ្ដើមបង់អំបិលចូលនាងខ្ញុំដាក់3ស្លាបព្រាបាយហើយនឹងស្ករក្រហមនឹង2ស្លាបព្រាបាយម៉ាក់គាត់ឲ្យដាក់អំបិលរៀងច្រើនបន្តិចដោយសារតែពេលដែលយើងប្រឡាក់អំបិលជាមួយនឹងសាច់ត្រីនឹងវារៀងស្ទើអំបិលទៅហើយក៏ប៉ុន្តែស្ករក្រហមម៉ាក់គាត់ឲ្យដាក់តែ2ស្លាបព្រាបាយទេព្រោះកាលណាដែលយើងដាក់ច្រើនវាធ្វើឲ្យផ្អករបស់យើងឆាប់ជូរទុកអត់បានយូរទេតែបើសិនជាយើងធ្វើតិចយើងឆាប់ញ៉ាំអស់អានឹងមិនជាបញ្ហាទេទុកវាឲ្យត្រជាក់មួយយប់ព្រលឹមឡើងម៉ាក់នាងខ្ញុំគាត់ចាប់ផ្ដើមយកបបរនឹងមកប្រឡាក់ជាមួយនឹងផ្អករបស់យើងជាទូទៅនៅពេលដែលប្រឡាក់ម៉ាំផ្អកអីហ្នឹងគឺម៉ាក់នាងខ្ញុំគាត់ចូលចិត្តធ្វើពេលព្រលឹមវាត្រជាក់អញ្ចឹងបើសិនជាយើងត្រូវបបរអង្ករលីងគឺគាត់ច្រើនតែបបរពេលល្ងាចព្រលឹមឡើងគឺយើងប្រឡាក់ហ្មងនិយាយទៅនៅពេលដែលយើងធ្វើប្រហុកម៉ាំផ្អកអីហ្នឹងគឺថាអត់មានរូបមន្តថ្លឹងគ្រឿងថ្លឹងអីត្រឹមត្រូវទេគឺយើងប៉ាន់ប្រមាណមើលនឹងភ្នែករបស់យើងប៉ុណ្ណាល្មមក៏យើងធ្វើទៅតាមទម្លាប់នឹងឯងឥឡូវនេះយើងចាប់ផ្ដើមប្រឡាក់ផ្អករបស់យើងដែលយើងបានសម្រស់វារយៈពេល3ថ្ងៃ3យប់ហើយយើងប្រឡាក់វាផ្អាប់ទុកចោល3យប់យើងសម្រស់ទឹកអំបិល3យប់ដែរដល់ពេលអង្គលីងនេះបបរកាលពីម្សិលមិញបងប្អូនពេលដែលយើងបបរហ្នឹងយើងអត់បានប្រឡាក់ភ្លាមទេយើងទុកវាឲ្យត្រជាក់សិនអញ្ចឹងព្រឹកឡើងបានយើងចាប់ផ្ដើមប្រឡាក់ផ្អករបស់យើងហើយកដុងនេះសួរទៅកដុងហ្នឹងធ្វើអីកដុងនេះគឺកដុងចែកញៀនចាពេលដែលយើងប្រឡាក់ហើយគឺយើងច្រកចូលកដុងហ្នឹងឲ្យហើយទុកចែកញៀនបងប្អូនយាយតាយើងហ្នឹងណាផ្អកហ្នឹងគឺថាយើងមិនមែនធ្វើទុកញ៉ាំខ្លួនឯងទាំងអស់ទេឲ្យតែធ្វើម្ដងគឺដឹងអាទុកចែកញៀនហើយឥឡូវយើងលេខក្បាលអាក្បាលហ្នឹងគឺយើងដាក់នឹងលើហ្នឹងយើងលេខដាក់វាមកដប់សិនមកយើងប្រឡាក់សាច់មុនល្មមតែម៉ែហាក់កណ្ដេះស្ទើរអំបិលពេលដែលគាត់ប្រឡាក់ខ្ញុំថាមិនដាក់អំបិលច្រើនទេខ្ញុំខ្លាចប្រៃគាត់ថាប៉ុណ្ណឹងវាចង់ស្ទើរអំបិលតែសម្រាប់យើងវាសាបល្មមហើយតែបើយើងទុកវាអត់សូវបានយូរហ្មងទេពេលដែលយើងដាក់អំបិលរៀងសាបបើយើងចង់ខែបានគ្រប់បាត់ព្រោះយើងប្រៃយូរយើងប្រៃទុកបានយូរមកជុំ
lục rồi lục này bông ôn loan plap mấy nó cái con tọt cái bông già là mấy cái khô khơi ra hai mấy lục anh tọt cái bông một bánh cái tấm rò mà tọt cái bọ nè tờ lê nhông cứ tha thôi đặc biệt nâng từ bông ôn chẳng khơi hơi cứสวัสดิภาพในขนมการยำยมมัมโออะไรเป็นเนี่ยเต้จูทำเจียดให้กันโน้ตก็กันโน้ตประหักทำเจียดได้นะเนี่ยสตังนะเป็นปันได้สะอาดสตังทำให้อดเมนกระเป๋ากับเมนไอปริปรักษาปริปรักษาไปเชิญเลยตักในปั๊มเยอะสะอาดเวียจะรับหลังสกูตเตอร์เวียยังสำรองเวียหลังสกูตเตอร์ก็เป็นใต้เวียในตะมิงเกยมวยยี่แต่พอมาพอไปเกิดพอดอับไปเรื่องมินตะเกยมินไอ้นั่งเตะตัวแต่ยังดัดน้ำอันนี้เบอร์เซนจิเกตเฟอร์กิดัดน้ำกาเปียตะเกยกิดัดน้ำกาเปียก็มาเอาไปชับโคตรเอ้ยเวียในตะมิงเจี๊ยดก่อนทำเวียมันช่างเดี๋ยวยังทำเจี๊ยดเจ๊ไอ้กี่ได้ปนไอ้มาไอ้เป็นจานปอนั่งจังเลยโยกคนจานก็ให้มวยมาดูขณะโยกคนไอ้กระดงมือเอาเลือกแต่โยกคนจานจะเกิดจังไอ้นะนี่ปอได้ปูจังระบบขนมกาปลาปะอจมวยนังกอเล่นนั่นคือยังมันเมนปลามาดองโจลตั้งอ๋อมองเต้คือวิอาญอัดซับจมวยนังกอเล่นละอ๋อจังยังเล็กเวียมันละมุมหายบานยังดูปะบองกอเล่นนั่งด่าโจลมันละมุมเต้ให้ยังก่อโชยจะบอลวิไอซอมอ๋อเนี่ยฮักจูบวมันดับง่ายก็รักหายอยู่แบบยังรักษาใส่กระไรยังด่าตักยังด่าปะบองกอเล่นนั่นคือยังด่าเมื่อมันละมุมท่าอ๋อซอมกูเบียเมื่อในที่นายยังอาจจะกำหนดท่าโอ้ตักกอเล่นนั่งด่าประมาณจานไอ้ประมาณจานคือยังกำหนดอัดบานแต่ยังด่าเธอไม่แต่มาโจกตื่นใครไปตอบม้ายังก็โกจะบอลตลบตะลันวิเอาซับจมวยนั่งไตรโปไตรปลาอาศัยปอนั่งตื้อคือโอเคยังจะรออับด่านั่งขนมกระดงตกตื้อยังกำหนดเมื่อท่าอ๋อเลยก็ลักใครหรือก็bởi dân trăng chu kháng có dân tục du đi tới tại bởi dân kết thảo phần năng ảnh nhằm ban hai tơ chu cho bạch khối mà thái dân có ai thơ bán cái đạ tàu một trái dân du thì có sáp lường bởi sân thì dân có lạ cây nâng trái rừng sạch chẳng việc cỏ chu tay dân tục bàn dù tay đầu bây dân có lạ riêng sáp việc chặt chú phần tay dân tục có sợ bàn dù màn tềนี่ไอ้ปอยังดักสกอติกบานาดักชรานหักจูตีจริงหักสัตว์ซอที่เขาไม่ดักสกอร์หอมด่ะเดี๋ยวทำเลยยังดักสกอชรานยังหักสัตว์ซออะไรแต่เบอร์โดยบางปอเนี่ยก็เกมินตูตะเกาะปลาเมื่อแต่แท้อ๋อปอนั่งวิจูคลั่งหรือเกิดไอ้นี่แกđã choตูเกาะรับไทยรับชนะมั้งแต่ยังมันคือตูเกาะนะđãตามทำจิตอ๋อนี่ปลาบานมาจันได้ไอ้นี่คือจีปอไตรโปจ้ะแล้วยังโจดđóปอไตรปลาเกยมาปลากระดาษเราปอในทะเลนี่ทุ่งจอแล้วนะปอในทะเลปอยมเนี่ยทุ่งจอเต้แต่ใจยังปลากรบตุกผมรอให้เวทรำเตยจังเบียทุ่งจอเต้แล้วไอ้บอมปนมือเก็บปลากระโดดมวยเตี้ยเดินทอดในทอดไปประกับบางปอนไปประกตรงเมาปุ่มปลาเชียงจันบ่อยมายังกอดเธอกางไงบ้านแต่ไปประจังไงก่อนสรูเช็ดก่อนอะไรยังจะประดามปลาออกตรีปลายังมีมาดองตรีปลายืนนั่นคือยืนมีอับออกค้างนั่งอับออกธรรมดาตายnhóm áp hang nhóm chơi chật nhầm chuyện vì mơ từ từ nồng chuyện mà mình từ câu chứ ngàn ấy bạ tăng từ câu mà rồi tới bên làng mà về mùi cây thâm bỏ tay pra ơi bỏ tay pra
nhom đang tập bông ôn khai cọt khơi chẳng cọt trong bàn cọt ngắn cọt ngắn mưa tới củi trong nhâm trong tinh trong bàn anh chẳng anh chẳng nhom một bàn thưa lụa tê ní thưa tục sầm rạp tạc rùa xà anh tê vụ ăn miếng cả lăng thưa lụa tê phơi một đong bàn tray của pan năng năng lăng cơ đấy năng phải chạy kia ta mà pru ở linh เลยยังจะประดามปลาเดียวบนตอตีดยังจะตักกอลิงยังนั่งเตอจะไปมาน้องติยังจะบอกวิสับละอบ่สับละอเตอาทานังวิอาจูสมาสาเดจังวิสัตอะไรยังhànhกอลิงนี่ก่อนกอลิงทำมาจีบลิงต่อช่วยเพลียงหมองอ่ะกอที่นั่นเป็นลิงเตvậy tới bông bông ai mơ bán rồi bị phơ to mâm và học ấy nơi tele nó cứ kia phơ tập bài nâng ai để nhung xây những khi mà đắng thế tay nhận tay nhung phơ tành chẳng tới những đã tham tiền đi cái thành dệt phơ lần bạch sáng đầu về thời nhám mà plét à linh lầnนี้ตัวไปเจอปลาใส่ไตรน้ำหอยไตรปลาไตรโปนั่นยังจับดำปลากระบาไตรวิ่งก่อนปลากระบาไตรนั่นคือปลาโดยตะกี้นั่นไอ้ยังด่าตะกอลิงไอ้ตะโจกกอลิงมาเยอะปลาหอยหรือโม่ปลาไตรแล้วปอเราไปเจอบ้านปลาดุยรอเอาหอยแต่งกระบาปอแต่งสัตว์ปอไอ้นั่งแล้วดอยเวียจับใจจะรอโจขนมกะลอไปเดี๋ยวยังจะรอโจขนมกะลอหอยก็ยังขอนตกด้วยยมทานจังแต่ทาปอเวียชับจูยังตกต่อดับไงกลักไงนั่นคือยามบาnày tại bữa sinh chỉปอบ่ยังเป็นงี้จูเด้ยังอาจจะดอยมาไงเองจังเตอแต่บ่ยังจะทาโอ้เป็นนั่งยามบานเฮ้ยจำจะบัดกุชมาทำหลุนไอ้ที่อันนั้นก็ยังจะบัดเตานี่ก็ดงเตรียมรุ่ยรอให้กระดูกปนนี้คือตอนกรุบขนี้นั่นมีนหนึ่งอัดฟักขนี้ติดแต่ยังมีปนนั่งยังจะรอปนนั่งสันจานกับปนไม่นะไตรบ่ยังกระเตออาโจดอ30 กิโลแล้วให้เนี่ย30-40 กิโลปอยังบานแต่ปนนั่ง